សហព័ន្ធកីឡាជើងចិតស៊ូកម្ពុជាត្រៀមបញ្ជូនប្រតិភូនិងអត្តពលិកសរុប14រូបចូលរួមការប្រកួតកីឡាជើងចិតស៊ូជើងឯកប្រចាំតំបន់ JJAU អាស៊ីអាគ្នេយ៍ឆ្នាំ2024នាថ្ងៃទី6ដល់ថ្ងៃទី7ខែកក្កដាចុងសប្តាហ៍នេះនៅកោះបាលីប្រទេសឥណ្ឌូនេស៊ីគណៈមន្ត្រីជាន់ខ្ពស់សហព័ន្ធបានបង្ហាញសតិធិនិយមខ្ពស់ចំពោះបេសកកម្មនេះយោងតាមការជូនដំណឹងរបស់សហព័ន្ធនៅដើមសប្តាហ៍នេះថ្នាក់ដឹកនាំក្រុមការងារគ្រូនិងកីឡាករការនីបានសម្ដែងនៅសេចក្តីសោមនស្សរីករាយដែលបានចូលរួមព្រឹត្តិការណ៍អន្តរជាតិខាងលើតបតាមការអញ្ជើញរបស់ម្ចាស់ផ្ទះឥណ្ឌូនេស៊ីការប្រកួតនេះមានប្រតិភូនិងអត្តពលិកចូលរួមសរុប412នាក់មកពី6ប្រទេសលោកថោងបញ្ញាធនអនុប្រធានសហព័ន្ធបានលើកឡើងថានេះគឺជាឱកាសដ៏ល្អសម្រាប់អត្តពលិកឆ្នាំវ័យក្មេងកម្ពុជាក្នុងការចូលរួមប្រកួតអន្តរជាតិដើម្បីដណ្ដើមមេដាយជូនជាតិផងនិងដកខាត់សមត្ថភាពត្រៀមការប្រកួតអន្តរជាតិជាបន្តបន្ទាប់ទៀតបន្ទាប់ពីពួកគេបានខិតខំហ្វឹកហាត់យ៉ាងស្វាហាប់អស់រយៈពេលជាច្រើនខែកន្លងមកលោកបន្តថាពួកយើងមានក្តីរំភើបឥតឧបមាចំពោះការចូលរួមក្នុងការប្រកួតនេះក្រុមការងារក៏ដូចជាអត្តពលិករបស់យើងបានសិក្សារៀបចំនិងត្រៀមខ្លួនសម្រាប់ការប្រកួតនេះជាច្រើនខែហើយយើងមានទំនុកចិត្តខ្ពស់លើសមត្ថភាពរបស់អត្តពលិកយើងក្នុងការឡើងឆាកប្រយុទ្ធដណ្ដើមជ័យជំនះនិងមេដាយមាសជូនប្រទេសជាតិកម្ពុជាទន្ទឹមជាមួយគ្នាលោកក៏ថ្លែងអំណរគុណចំពោះវិទ្យាស្ថានខេមអេតនិងសមាគមកីឡាជើងចិតស៊ូមជ្ឈមណ្ឌលជាតិកម្ចាត់មីនកម្ពុជាដែលបានផ្តល់ការគាំទ្រក្នុងការបញ្ជូនអត្តពលិករបស់ខ្លួនចូលរួមក្នុងព្រឹត្តិការណ៍នេះព្រមទាំងដៃគូសហការទាំងអស់ដែលបានរួមចំណែកនិងគាំទ្រដល់សហព័ន្ធដើម្បីបញ្ជូនអត្តពលិកកម្ពុជាចូលរួមប្រកួតនៅការប្រកួតខាងលើគួរដឹងថាប្រតិភូកីឡាជើងចិតស៊ូកម្ពុជាដែលត្រៀមចូលរួមការប្រកួតជើងឯកប្រចាំតំបន់ JJAU អាស៊ីអាគ្នេយ៍ឆ្នាំ2024នៅកោះបាលីនាចុងសប្តាហ៍នេះគឺមានគ្រូបង្វឹក2រូបរួមមានលោក Jasper Martin Pass និងលោកសំអនបូរ៉ាមីរួមជាមួយកីឡាករកីឡាការិនី12នាក់គឺមានមឿនលឹមសុបញ្ញាកាំងមេងខៀងសៅសុភារាញឹមរក្សាកំកៅមង្គលហេងស៊ីវហៀងទីនសវណ្ណបូកៅទូចពីកកដាគង់ម៉ូណាជេសីកាហៃពេញសសុផានុតនិងម្ចាស់មេដាយមាសស៊ីហ្គេមគង់ម៉ូណាមិថុរា